គណៈជនជាទីគោរពនាយោរដ្ឋមន្ត្រីឡាវបានសម្ដែងការកោតសរសើរពីការរីកចម្រើនយ៉ាងខ្លាំងរបស់ប្រជាតីកម្ពុជាជាពិសេសគឺយុទ្ធសាស្ត្រភ្នំពេញដែលបានផ្លាស់ប្តូរមុខមាត់យ៉ាងស្របបម្រងជាមួយសមិទ្ធផលយ៉ាងច្រើនការសម្ដែងការកោតសរសើររបស់នាយោរដ្ឋមន្ត្រីឡាវខាងលើបានធ្វើឡើងនៅក្នុងឱកាសដែលលោកបានចូលជួបសម្ដែងការគួរសមជាមួយសម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាកម្ពុជានៅព្រឹកថ្ងៃអង្គារទី30ខែវិច្ឆិកាឆ្នាំ2021 ในวิมินรดสพี លោកផុនខំវិភាវនិយោរដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានសម្ដែងការកោតសរសើរថាប្រទេសកម្ពុជាបច្ចុប្បន្ននេះមានការរីកចម្រើនជាខ្លាំងពិសេសរិទ្ធានីភ្នំពេញដែលបានផ្លាប់បដងមុខមាត់យ៉ាងស្របបំប្រង់ជាមួយសមត្ថភាពយ៉ាងច្រើនលោកនយោរដ្ឋមន្ត្រីបានលើកឡើងបែបនេះក្នុងឱកាសជទួបសម្ដែងការកោសសម្ដែងជាមួយសម្តេចអគ្គមហាពញាចក្រីហិងសំរិទ្ធប្រធានរដ្ឋសភានាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នៅវិមានរដ្ឋសភាសម្តេច កមហាបុញ្ញាចក្រីហេងសំរិនបានសម្តែងក្តីសមមណិ្រិយរីងនិងសោមសាគមយ៉ាងកក្តៅចំពោះនាយរដ្ឋមន្ត្រីប្រមទាំងគណៈប្រតិភូទាំងអស់ដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាលោកផុនខាំវីផាវ៉ាន់បានថ្លែងអំណរគុណចំពោះសម្តេចប្រធានរដ្ឋសភាដែលបានទទួលជួបសាវនកាជាមួយគណៈប្រតិភូលោកបានលើកឡើងថានៅពេលអញ្ជើញមកដល់រាជធានីភ្នំពេញបានឃើញថាកម្ពុជាមានការរីកចម្រើនជាខ្លាំងរាជធានីភ្នំពេញបានផ្លាស់ប្ដូរមុខមាត់យ៉ាងសរុបបំប្រង់ជាមួយសមត្ថភាព រូបរាងឡើងយ៉ាងច្បាស់ដែលបានបង្ហាញពីចុកច័យយ៉ាងធំធេងនៅក្នុងការដឹកនាំប្រទេសរបស់រដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋសភី។លោកនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់រដ្ឋាភិបាលរដ្ឋសភីនឹងប្រជាជនកម្ពុជាដែលបានផ្ដល់សម្ភារៈបរិខារមាន MaxValue ស្ងដល់ប្រទេសឡាវហើយនៅក្នុងដំណើរទស្សនកិច្ចនេះពេលនេះកម្ពុជាបានផ្ដល់ចំនួនថវិកា3លានដុល្លារដែល3លានដុល្លារថវិការដ្ឋាភិបាលនឹង10លានដុល្លារបានពីវិស័យអឯកជន។ នឹងវាក់សាំងស៊ីโนវ៉ាក់ចំនួន500000ដូសរដ្ឋយុនពីគ្រឿងថៃមទីតជូនដល់ប្រទេសឡាវក្នុងការប្រយុទ្ធប្រឆាំងនឹងខូវីដ19លោកផនខាំវីផវ័នបានអបអរសាទរជាមួយកម្ពុជានឹងក្នុងការចូលរួមយ៉ាងសកម្មនឹងទទួលបានជោគជ័យជាបន្តបន្ទាំក្នុងវេទិកាអន្តរជាតិក៏ដូចជារៀបចំកិច្ចប្រជុំភាពជាដៃគូសាភិអាស៊ីអឺរ៉ុបលើកទី11និងកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13ដែលទៅបញ្ចប់ទៅការពិពេថ្មីថ្មីនេះដែរបានបង្ហាញពីកិច្ចសហនុភាពរបស់កម្ពុជាលើឆាក អន្តរជាតិយ៉ាងធំធេងលោកប្រធានគណៈប្រតិភូបានជម្រាបសម្ដេចប្រធានរដ្ឋសភាថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកមកកម្ពុជានាពេលនេះទទួលបានជោគជ័យយ៉ាងធំធេងក្នុងការរត់បន្ទឹងចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនឹងបងប្អូនរាវិរងប្រទេសទាំងពីរលោកក្រវេស័យទាំងការងារសង្គមពាណិជ្ជកម្មពិសេសរដ្ឋអភិបាលទាំងពីរបានសន្យាខិតខំដោះស្រាយបញ្ហានៅសេសសល់ល ực ិច្ចការព្រំដែនដើម្បីប្រ ãi คลายតំបន់ព្រំដែនសន្តិភាពអភិវឌ្ឍនឹងបងប្អូនលោក រដ្ឋមន្ត្រីក៏បានពោំ្នំការគោរពអញ្ជើញរបស់លោកប្រធានរដ្ឋសភាឡាវជូនសម្ដេចដឹកនាំគណៈប្រតិភូទៅបំពេញទេសនកិច្ចផ្លូវការនៅប្រទេសឡាវក្នុងពេលសម្້ອមស្របណាមួយផងដែរសម្ដេចអគ្គមហាបុណ្យចក្រីហិងសម្រិនសម្ដាយការអបអរសាទរចម្ពោះសម្បត្តិផលដែលកើតចេញពីចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏រឹងមាំដែលប្រទេសទាំងពីរកម្ពុជាឡាវសម្ដែងបាននេះពេលគន្លងមកទាំងក្នុងក្របខ័ណ្ឌបាររដ្ឋរដ្ឋាភិបាលនិងរដ្ឋសភាសម្ដេចបានគូបញ្ជាក់ថាទេសនកិច្ច របបលោកនាយករដ្ឋមន្ត្រីនាពេលនេះបង្ហាញពីការចាប់ផ្តើមឡើងវិញនៃការផ្លាស់ប្តូរទស្សនៈកិច្ចរបស់ថ្នាក់ដឹកនាំនៅប្រទេសទាំងពីរបន្ទាប់ពីមានភាពធូរស្បើយនៃវិបត្តិជំងឺកូវីដ -19 ដើម្បីបន្តជំរុញបញ្ថាំទៀតនៅដំណាក់តំណងចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីក្នុងកិច្ចសហប្រតិបត្តិការលើក្រវិស័យរវាងបាក់រដ្ឋនិងប្រជាជននៃប្រទេសទាំងពីរកម្ពុជាឡាវឲ្យកាន់តែរងមមនិងរីកចម្រើនទ្វេដងថែមទៀតសម្តេចបានមានប្រសាសន៍លើកឡើងថាចំពោះស្ថាប័ននីតិបញ្ញត្តិ ប្រតិទាំងពីរវិញបាននឹងកំពុងបន្តកិច្ចសហប្រតិបត្តិការដ៏ល្អជាមួយគ្នាបទប្បញ្ញត្តិស្ថិតក្នុងដំណាក់ការកូវីដ19ក៏ដោយតាមរយៈការសន្ទនាផ្លាប់ដូរប័ត្រពិសោធន៍អំពីការងារនីតិកម្មទាំងគម្រិតថ្នាក់ដឹកនាំគណៈកម្មការជំនាញនិងមន្ត្រីបច្ចេកទេសនៃស្ថាប័នទាំងពីរសម្ដេចបានគូសបញ្ជាក់ថារដ្ឋសភាទាំងពីរបានប្តេជ្ញាចិត្តក្នុងការបន្តលើកកម្ពស់កិច្ចសហប្រតិបត្តិការជាមួយគ្នានិងគាំទ្រគ្នាទៅវិញទៅមកនៅក្នុងក្របខណ្ឌកលតិស័ក្តិជាពិសេសនៅលើវេទិកាអន្តរ សភីក្នុងដំ බ ងនឹងក្រៅដំ බ ងផងដែរឆ្លោយតបចំពោះការគ្រប់អ ੰਜ ឿញរបស់លោកប្រធានរដ្ឋឡាវសម្តេចបានតទៅយកនឹងបានសន្យាថានឹងរបពេលវេលសម្ស្របណាមួយដើម្បីដឹកនាំគណៈប្រតិភូជន់ខួរសភីទៅបំពេញទេសនកិច្ចផ្លូវការនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវនាពេលខាងមុខនេះបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរិទ្ធរាយនឹងជោគជ័យនៅទីនេះ